ូមស្វាគមន៍ទស្សនិកជននិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយតាមរយៈនេតិចម្រៀងនិងប្រិយមិត្តចាប់ផ្ដើមនេតិចម្រៀងនិងប្រិយមិត្តនាពេលនេះគឺបទក្របអង្គរសទំនុកដោយលោកឌួងសេរីតច្រៀងដោយអ្នកចម្រៀងខ្វាំងវិញបទនេះឆ្លើយតបតាមសំណូមពររបស់ម្ចាស់លិខិតភិរមនៅភូមិតាប់សើងស្រុកត្រកូលខេត្តត្រវិញសូមផ្ញើដល់បងគីមកុកអាន់នៅភូមិបាត្រាច់បងដារ៉ានៅកងងាងម៉ារីនៅកូកែព្រមទាំងមានមីបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមរីករាយកំសាន្តម្ចាស់លិខិតសុភាពនៅភូមិតាអោកអូជ្រៅនៃខេត្តត្រវិញសូមផ្ញើជូនមីបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមបណ្ដែតអារម្មណ៍នឹងបទនេះតាំងពីបុរាណ ចិញ្ច
ចាំដូនតាផៅពងសន្តានបន្តរុងរៀងមានដល់សពថ្ងៃបន្តនេតិចម្រៀងនឹងប្រិយមិត្តនាពេលនេះគឺបទក្របីជូនទៅរៀនច្រៀងដោយអ្នកចម្រៀងមិញតៃបទនេះឆ្លើយតបតាមសំណួរពោរបស់ម្ចាស់លិខិតសូរិយានៅព្រែកអង្សងនៃខេត្តវិញឡុងសូមផ្ញើដល់បងស្រីហាំងបងហុងបងសាំងរួមរីករាយកំសាន្តស្បែកឡើងរលោថ្ងៃទៀបចូលរោងខ្ញុំដាក់មុងអោយកាពីមូខំមិនធ្វេងបណ្ដោយពីបីឆ្នាំក្រោយក្របីអោយផលពេលខ្ញុំរៀនចប់ថ្នាក់ទី12ក្របីឈ្មោះញីកាត់កុំពេញរោងក្របីជូនខ្ញុំទៅរៀនទីក្រុងខ្ញុំមានបំណងរៀនអោយបានឆ្ងាយវាស្រែទើបច្រូតកាត់ថ្មីខ្ញុំដេញក្របីអោយទៅស៊ីស្មៅជ្រុកលុបសង្កែខ្ញុំអានសៀវភៅក្របីឆ្អែតស្មៅចោលដេកប្រែកថ្មីក្រ
ระบายถมทอดสบายกลางรอลงโจรงขย่มดักมุงอ้อยกาเปียมูคำมันทเวงบันดอยปีใบชน้ำกรอยเพราะใบอ้อยพอลเปิลขย่มเรียนจบทนาปีดับปีเพราะใบชมูลนี้กาดกลมปิงโรงក្របៃជូនខ្ញុំទៅរៀនទីក្រុងខ្ញុំមានបំណងរៀនអោយបានឆ្ងាយតើតានេះជាការបកស្រាយរបស់អ្នកចម្រៀងសុផលដោយមានចំណងជើងថាអាត្រៀតឆ្មាក្អកបទនេះឆ្លើយតបតាមសំណុំពររបស់ម្ចាស់លិខិតស៊ីមៀកនៅភូមិព្រែកអណ្ដើកស្រុកមេស្វៀងខេត្តស្រុកតាំងសូមផ្ញើជូនយាយតានិងពុកម៉ែជាទីគោរពបូនទឹងគ្រួសារធំហៀងគ្រួសារធំមេតគ្រួសារធំកានគ្រួសារអ៊ីទៀងគ្រួសារធំណននិងគ្រួសារធំជានៅស្រលូងគ្រួសារធំតានៅលងភូគ្រួសារពូស៊ួយគ្រួសារអ៊ីញៀងគ្រួសារពូសុខុមគ្រួសារអេកាម្ចាស់លិខិតហាន់នៅស្រុកកេសិតខេត្តសុកតាំងសូមផ្ញើដល់បងភៀនៅអង្យ៉ាងបងគីមណារ៉ាបងស្រីកុកអាញ់បងបុផាបងណាងនៅត្រវិញរួមបណ្ដិតអារម្មណ៍នឹងបទនេះត្រៀងឆ្មាក្អកមន់គប់លេងទៀងបណ្ដុលស្រែងត្រៀងឆ្មាផ្ទៀងគូតស្ដាំគីងគុកវាប្រត់ដាំងគ្នាប្រញាប់កែនគ្នាជាទុំអោយទៅទាំងដំរីអើទៅទាំងអដំរីទៅទាំងអដំរីបន្ទោអប់ងើយនាងកើតឆ្នាំអីដឹកបានជាស្រីល្អស្រងជាងគេបើអូនបានបងបងអើយខលទេមានពេលទំនេរអង្គុយមើលតែមុខអើអង្គុយមើលតែអង្គុយមើលតែកំប៉ោប៉ោអើយស្លៀកខោកំប៉ិតប្រប្រងឈួតចិនប្រុងក្បិតកំប៉ោថាមួងមិនស្លៀកមកស្លៀកឯខោដោយសារកំប៉ោប្រងចលោពេញភូមិអើពកទុកលោកធ្វើបនបើចង់បានប្តីម្តេចមិនប្រាប់ផងមុនឥឡូវវាសុនគុនមួយកន្ទេលទៅហើយអើយអូនមួយកន្ទេលទៅហើយអូនមួយកន្ទេលទៅហើយកន្ទេលរៀងអើយដករៀងមាត់បឹងស្រីតូចច្រឡឹងខឹងអ្វីនឹងបងមួយយប់កលព្រឺអូនកែងបែកខ្នងអូនធ្វើបាបបងអើយបងកែងអត់ខ្នើយអើយអើយបងពីអត់ខ្នើយអើយបងពីអត់ខ្នើយអើយ
មកអៀងគូតស្ដាប់គិងគុកវាប្រត់ដាំងគ្នាប្រញាប់កែនគ្នាជាទំអោយទៅទាំងដំរីអើយទៅទាំងក៏ដំរីទៅទាំងក៏ដំរីអើអប់ងើយនាងកើតឆ្នាំអីដឹកបានជាស្រីល្អស្រងជាងគេបើអូនបានបងបងមិនអោយខ្វល់ទេមានពេលទំនេរអង្គុយមើលតែមុខអើយអង្គុយមើលតែមុខអង្គុយមើលតែមុខអបោអើយស្លៀកកកំពិតប្រប្រងឈួតចិនត្រង់ត្បិតកំប៉ោថាមួងមិនស្លៀកមកស្លៀកឯកោដោយសារកំប៉ោប្រងចលោពេញភូមិអើយប្រងចលោពេញភូមិប្រងចលោពេញភូមិត្រឡោនលន់ណៃកំស្រឡាញ់លោកកំឡងកកកទុកលោកធ្វើបនបើចង់បានប្តីម្តេចមិនប្រាប់បងមុនឥឡូវវាសុនគន់មួយកន្ទេលទៅហើយអើយអូនមួយកន្ទេលទៅហើយអូនមួយកន្ទេលទៅហើយកន្ទេលរៀងអើយដងរៀងមាត់ដឹងស្រីតូចច្រឡឹងខឹងអ្វីនឹងបងមួយយប់តលភ្លឺអូនកេងបែកខ្នងអូនធ្វើបាបបងអើយបងកេងអត់ខ្នើយអើយអើយបងកេងអត់ខ្នើយអើយបងកេងអត់ខ្នើយអើយបងកេងអត់ខ្នើយបទចម្រៀងតទៅនេះដោយមានចំណងជើងថាខ្យល់កំពូលភ្នំជារៀងដោយអ្នកចម្រៀងចន្ទាបទនេះឆ្លើយតបតាមសំណុំពររបស់ម្ចាស់លិខិតឡុងនិងសេរីយួយនៅភូមិភ្នោស្លាមួយឃុំតាមដងស្រុកមីស្វៀងខេត្តសុកតាំងសូមផ្ញើជូនអ៊ំក្បាំងបងសេរីបងសេរីនិងមីមីបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមទស្សនាកំសាន្តអញ្ចឹង
ចាស់លិខិតមិត្តនៅភ្នំស្លាក្រមនៃខេត្តសុកតាំងបានពេញចិត្តនៅចម្រៀងមួយបទមានចំណងជើងថាគោលនគក្រឹកច្រៀងដោយសិល្បៈការនីលក្ខណាហើយម្ចាស់លិខិតមានបំណងសូមផ្ញើជូនពុកម៉ែជាទីគោរពនិងមានមីងបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមបណ្ដិតអារម្មណ៍នឹងបទនេះដូចតទៅI'm not afraid to die.
នេះសូមអញ្ជើញម្ចាស់លិខិតនិងប្រិយមិត្តស្នេហាសិល្បៈទាំងឡាយបណ្ដែតអារម្មណ៍នឹងបទស្រណោះផ្កាស្រស់ជារៀងដោយសិល្បករដឹកបញ្ញាសុទ្ធបទនេះឆ្លើយតបតាមសំណូមពររបស់ម្ចាស់លិខិតគីមកអាន់នៅភូមិអាត្រាច់នៃខេត្តត្រវិញសូមផ្ញើជូនមាមីបងប្អូនទាំងអស់នៅភូមិជាមួយគ្នារួមបណ្ដែតអារម្មណ៍នឹងបទនេះដូចតទៅใจดนกวยกวนบบพาหลองคูเนตรารุ่งตายสมรองออบกาเอ่ยกาขึ้นแสนตรอนองอาลัยอาลองลาจอ้อพี่ตาสมรองเติบจองโกยกนจิตทลายเป็จกนมันจังจนนาตุ้มใบบัวร้องเพลงทองแต่ลายจองบานขมายใจน้องใบទឹកដប់ហូរស្រុកលើផ្កាប្រពោះអភិថ្លាបីដូចទឹកថ្លៃស្រស់រត់ធ្វើពេលតែចង់ថ្ងៃគន់គប់ហារតែឃើញមិនចេញអស់ឆោមឆាយឆ្ងាយទឹកសុនសាមត្រង់អត់ដូចតាមឬត្រូវទីរុនការត្រង់ស្រោះពូនឬនៅមានធនត្រង់ដូចគ្រីមុនកាលនៅចប់ទៅទឹកដប់ហូរស្រុកលើផ្កាប្រពោះឮថ្លាបីដូចទឹកច្នៃស្រងរឹកទ្វេពេលកែងចាំថ្ងៃគន់ពប់ថារទៅឃើញមិនចាំងអស់ឱ្យការស្រងនៅតែសែនស្រស់ចង់ឱ្យសំរស់តែញៀនសក់ក្តាការនៅជាប់កងបានយូរសាតែចិត្តនិងណាបានត្រឹមតែកិត
នេតិចម្រៀងនិងប្រិយមិត្តនេះពេលនេះចាប់តែត្រឹមនេះប្រសិនបើប្រិយមិត្តមានបំណងចង់ស្នើបទចម្រៀងឬសន្ទនាផ្ទាល់ពីកម្មវិធីសូមប្រិយមិត្តស្នេហាសិល្បៈទាំងឡាយសរសេរលិខិតមកកាន់អាសយដ្ឋានការិយាល័យកម្មវិធីភាសាខ្មែរលេខ407វិថី30មេសាសង្កាត់ហឹងឡាយខណ្ឌនន្ទគិរីទីក្រុងកន្ធើសួស្តី